លោកអ្នកស្ដាប់ជាទីមេត្រីនិងខ្ញុំសូមជម្រាបសួរសូមឲ្យលោកអ្នកបានប្រកបដោយប្រគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវរបិតានិងអំពីព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នា។និងខ្ញុំមានអំណរណាស់ដែលបានវេលមកជួបលោកអ្នកសាជាថ្មីនៅក្នុងនាទីសុខភាពនេះម្ដងទៀត។ហើយនៅថ្ងៃនេះនឹងខ្ញុំសូមលើកយកមេរៀនមួយទៀតដែលមានចំណងជើងថាទំនាក់ទំនងក្នុងរង្វង់គ្រួសារ។ចាគ្រួសារមួយមានភាពស្និទ្ធស្នាលនិងរឹងមាំគឺអាស្រ័យលើទំនាក់ទំនងល្អនេះឯង។បើលោកអ្នកមានបញ្ហាផ្នែកគ្រួសារយើងខ្ញុំសង្ឃឹមថាមេរៀននៅថ្ងៃនេះនឹងអាចជួយផ្ដល់ជាគំនិតនិងកម្លាំងខ្លះៗជូនដល់លោកអ្នកបានដូច្នេះនាងខ្ញុំសូមគោរពអញ្ជើញលោកអ្នកតាមដានស្ដាប់មេរៀនសុខភាពរបស់យើងខ្ញុំដែលនិយាយពីទំនាក់ទំនងក្នុងរង្វង់គ្រួសារនេះដូចតទៅចាននៅថ្ងៃទី26ខែកក្កដាឆ្នាំ1945សហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងប្រទេសចិនបានចេញនូវការប្រកាសច្បាប់អញ្ញាសឹកដែលជាការព្រមានមួយដោយទាមទារឲ្យកម្លាំងប្រដាប់អាវុធរបស់ជប៉ុនចុះចាញ់ឲ្យបានឆាប់រហ័សដោយឥតលក្ខខណ្ឌការព្រមានបានគម្រាមថានឹងបំផ្លាញប្រទេសជប៉ុនទាំងស្រុងបើសិនខ្លួនមិនព្រមទទួលកងនាវាជប៉ុនលែងមានតទៅទៀតជាកម្លាំងប្រយុទ្ធហើយការការពារដែលប្រកបដោយជោគជ័យនៃកោះរបស់ខ្លួនទាំងឡាយក៏ខូចខាតអស់ពួកអ្នកជំនាញរបស់ជប៉ុនបានដឹងថាសហរដ្ឋអាមេរិកបានផលិតនៅគ្រាប់បរិមាណណូហើយមានសង្ស័យអំពីអនុភាពរបស់វាបានខ្លះគណៈរដ្ឋមន្ត្រីជប៉ុនបានត្រៀមទទួលយកការព្រមានរបស់ក្រុមសម្ព័ន្ធនិមិត្តប៉ុន្តែពួកគេកំពុងតែស្វែងរកវិធីការពារមុខមាត់ព្រមចោះចាញ់សង្គ្រាមដែលឥតលក្ខខណ្ឌពួកគេបានបញ្ចេញសេចក្តីថ្លែងការណ៍មួយដោយប្រកាសនៅនយោបាយនៃពាក្យ Mukusatsu ពាក្យនេះក្នុងភាសាជប៉ុនគឺជាពាក្យដែលមានន័យមិនច្បាស់លាស់ដោយមានន័យច្រើនយ៉ាងដែលមិនអាចបកប្រែដោយត្រង់ជាភាសាអង់គ្លេសជាមួយពាក្យមួយម៉ាត់បានឡើយ Mukusatsu មានន័យថាមិនអើពើហើយក៏មានន័យផងដែរថាសូមមិនបរិយាយអ្វីអ្នកកសែតបានបកប្រែមកមានន័យថាគណៈរដ្ឋមន្ត្រីជប៉ុនមិនអើពើនឹងការព្រមាននោះទេតែតាមការពិតពួកគេកំពុងព្យាយាមប្រាប់ថាពួកគេសូមមិនបរិយាយពីព្រោះពួកគេត្រូវការពេលវេលាបន្ថែមទៀតនៅថ្ងៃវិបត្តិដែលច្បុកច្បល់នេះគណៈដែលលោកនាយករដ្ឋមន្ត្រីកាន់តារូស៊ុយស៊ូគឺប្រឈមមុខនឹងការប៉ុនប៉ងធ្វើឃាត2ដងហើយនឹងរដ្ឋប្រហារយោធាពាក្យដែលមានអត្ថន័យច្រើនដែលលោកនាយករដ្ឋមន្ត្រីមានន័យថា Mukusatsu នោះអាចរួមចំណែកនាំឲ្យមានការទម្លាក់គ្រាប់បែកបរិមាណទៅលើទីក្រុង Hiroshima និង Nagasaki តាមលោកអ្នកកថាការផ្ទុះបរិមាណក្នុងគ្រួសារខ្លះអាចជាវៀងបានដោយការមានទំនាក់ទំនងល្អប្រសើរបន្តិចទេសំបីតែពាក្យមួយម៉ាត់ក៏មានអំណាចដែរការបកប្រែខុសនៃទំនាក់ទំនងអាចជាចំណែកដែលនាំឲ្យមានការបាត់បង់មនុស្សក្មេងចាស់ប្រុសស្រីដែលអត់ដឹងអ្វីរាប់រយពាន់នាក់បានពាក្យសម្ដីអាចមានអំណាចដែលនាំឲ្យមហន្តរាយដូចគ្នាបាននៅក្នុងទំនាក់ទំនងរបស់យើងម្នាក់ៗជាពិសេសជាមួយសមាជិកគ្រួសារទាំងឡាយដើម្បីមានទំនាក់ទំនងគ្រួសារបានល្អអ្នកផ្ញើសារត្រូវផ្ដល់សារដែលច្បាស់លាស់រួចសារទាំងនេះត្រូវបកស្រាយដោយបុគ្គលម្នាក់ទៀតដែលយល់ពីគំនិតនិងអារម្មណ៍ដែលអ្នកផ្ញើចង់និយាយចាចំណុចទី1ការយល់នៅអ្វីដែលមនុស្សចង់និយាយទំនាក់ទំនងដែលច្បាស់លាស់គឺជាតម្រូវការចាំបាច់រវាងប្តីនិងប្រពន្ធឪពុកម្ដាយនិងកូនកូននិយោជកនិងនិយោជិតក៏ដូចជារវាងជាតិសាសន៍ផងដែរប៉ុន្តែការនោះមិនមែនងាយស្រួលរហូតនោះទេអ្នកការទូតម្នាក់ធ្លាប់និយាយថាខ្ញុំដឹងហើយថាអ្នកជឿថាអ្នកបានយកពីគំនិតដែលខ្ញុំបាននិយាយប៉ុន្តែខ្ញុំមិនប្រកាសថាអ្នកដឹងថាអ្វីដែលអ្នកបានឮមិនមែនជាអ្វីដែលខ្ញុំចង់មានន័យទេប្រហែលជាលោកអ្នកធ្លាប់បានឮពាក្យស្លោកថាពាក្យសម្ដីគ្មានន័យតតែសោះមានតែមនុស្សទេដែលមានន័យនោះអ្នកនិយាយដែលវៃឆ្លាតតែងព្យាយាមផ្ដល់សារដែលច្បាស់លាស់ពួកគេគិតមុនពេលដែលពួកគេនិយាយហើយព្យាយាមបំបាត់នៅពាក្យដែលធ្វើឲ្យមានការភ័ន្តច្រឡំនិងធុញថប់ស្ត្រីជាម្ដាយបានហៅទូរស័ព្ទប្រាប់សារ៉ាដោយពាក្យមិនច្បាស់លាស់ខណៈពេលដែលនាងទៅចូលរួមពិធីជប់លៀងខួបកំណើតមួយថាត្រូវចាំណាកុំភ្លេចសម្ដែងអរិយាប័ត្រឲ្យបានសមរម្យប្រយោគនេះអាចកែឲ្យប្រសើរឡើងដោយនិយាយថាកុំភ្លេចអរគុណស្កតឲ្យម្ដាយរបស់គេសម្រាប់ការសប្បាយពេលចាក់ចេញពីពិធីជប់លៀងផងណាកូននៅពេលអ្នកដតីលើសម្ដែងច្បាស់លាស់ពីអ្នកពួកគេមកជាឆ្លើយតបវិញដោយពាក្យច្បាស់លាស់អ្នកនិយាយដែលឆ្លៀវវៃតែងប្រុងប្រយ័ត្នអំពីសម្ដែងរបស់ពួកគេដែលនឹងត្រូវបានគេស្ដាប់ហើយនឹងឥទ្ធិពលចេញពីសម្ដែងនោះតើមានព័ត៌មានគ្រប់គ្រាន់ទេតានអ្នកស្ដាប់គេនឹងប្រតិកម្មជាអវិជ្ជមានឬនឹងតតាំងជាមួយសារនោះទេស្ត្រីម្នាក់ដែលបានហៅទូរស័ព្ទទៅភ្នាក់ងារអគ្គភ័យមិនចេះផ្ដោតសារឲ្យបានច្បាស់លាស់ប្រធានអគ្គភ័យបានតបវិញដោយនិយាយថាភ្នាក់ងារអគ្គភ័យសម្លេងស្ត្រីបានស្រែកហៅថាបញ្ជូនឡានទឹកមករួចហើយស្ត្រីក៏ដាក់ទូរស័ព្ទចោះប្រធានអគ្គភ័យមិនដឹងថាត្រូវធ្វើដូចម្ដេចព្រោះនាងមិនបានប្រាប់ទីតាំងផងប៉ុន្តែនៅទីក្រោយមកទូរស័ព្ទក៏បានរោម្ដងទៀតហើយគាត់បានឆ្លើយម្ដងទៀតថាទីនេះជាភ្នាក់ងារអគ្គភ័យស្ត្រីដែលស្លន់ស្លោដែលស្រែកឡើងម្ដងទៀតថាបញ្ជូនឡានទឹកមកហើយទូរស័ព្ទក៏ដាច់
ដោយយល់ថាផ្ទះរបស់នាងកំពុងភ្លើងឆេះប៉ុន្តែមិនដឹងជាបញ្ជូនឡានទឹកពន្លត់អគ្គិភ័យទៅទីណាលោកប្រធានក៏ចេញទៅក្រៅរកមើលផ្សែងនៅលើមេឃខណៈកំពុងរិះរកវិធីក្នុងចិត្តធ្វើយ៉ាងណាកុំឲ្យស្ត្រីរូបនោះដាក់ទូរស័ព្ទចោះលឿនពេកស្រាប់តែទូរស័ព្ទរោជាលើកទី3លោកប្រធានបានស្រែកស្រួលឡើងភ្លើងឆេះនៅឯណាស្ត្រីដែលស្រន់ស្លោនោះស្រែកឡើងថាក្នុងផ្ទះបាយហើយក៏ដាក់ទូរស័ព្ទចោះទៀតដើម្បីឲ្យមានទំនាក់ទំនងច្បាស់លាស់កើតឡើងបានហើយជួយផ្លាស់ប្តូរអរិយាបថផងនោះអ្នកត្រូវផ្តល់ព័ត៌មានឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យអ្នកដទៃអាចឆ្លើយតបបានដោយសមគួរខាងក្រោមនេះគឺជាតម្រុយ6យ៉ាងដើម្បីជួយលោកអ្នកឲ្យបញ្ជូនសារបានច្បាស់លាស់ជាមួយសមាជិកគ្រួសារទាំងឡាយចាចំណុចកចូលដាក់ក្រសែភ្នែកឲ្យស្មើគ្នានឹងអ្នកដែលយ៉ាងនិយាយជាមួយចំណុចខនិយាយរឿងសំខាន់តែនៅពេលដែលភាគីម្ខាងទៀតសម្លឹងមកកាន់អ្នកប៉ុណ្ណោះចំណុចគោយកចិត្តទុកដាក់ដោយការមើលទៅសញ្ញាអារម្មណ៍ដើម្បីឲ្យលោកអ្នកញៀនដឹងពីភាពកក់ក្ដៅឬភាពមិនយល់ស្របនិងសញ្ញាអវិជ្ជមានដែលមិនវាចាផ្សេងផ្សេងចំណុចគោលុបបំបាត់ការរំខានអារម្មណ៍ដោយការសន្ទនានៅកន្លែងដែលមានភាពស្ងប់ស្ងាត់ចំណុចងោផ្ដោតទៅលើការផ្ដល់ព័ត៌មានច្បាស់លាស់តាមវិធីដែលមិនគំរាមកំហែងដែលផ្ដល់ព័ត៌មានច្បាស់លាស់ឲ្យគេទទួលបានត្រឹមត្រូវចំណុចចសង្កេតមើលវប្បធម៌របស់លោកអ្នកក្នុងការបង្ហាញនៃការគោរពនិងទទួលការគោរពទម្លាប់វប្បធម៌ទាំងនេះមានរាប់បញ្ចូលទាំងការធ្វើបដិសន្ធារកិច្ចអរិយាបថបំរាមហើយនិងការលាគ្នាតំណាក់តំណងគឺជាការបញ្ជូនសារពីអ្នកផ្ញើទៅកាន់អ្នកទទួលតាមវិធីមួយដែលអត្ថន័យរបស់សារទៅកាន់អ្នកទទួលនោះស៊ីគ្នាទៅនឹងអត្ថន័យដែលអ្នកផ្ញើចង់និយាយយ៉ាងណាមិញមិនថាយើងព្យាយាមខ្លាំងប៉ុណ្ណាក៏ដោយក៏យើងមិនអាចធានាបានថាអ្នកស្ដាប់តែងតែទទួលសារក្នុងស្មារតីដែលយើងផ្ញើទៅនោះទេសារដែលយើងបានបញ្ជូនជាញឹកញាប់មានភាពច្បាស់ច្បាស់ហើយទំនាក់ទំនងរងផលប៉ះពាល់ចាចំណុចទី2ទំនាក់ទំនងដែលមិនចេញវាចាទំនាក់ទំនងប្រព្រឹត្តទៅលើសតែពីពាក្យសម្ដីទៅទៀត 50% នៃសារត្រូវបានបញ្ជូនដោយមិនចាំបាច់និយាយពោលគឺតាមរយៈកាយវិការឥរិយាបថហើយនិងការសម្ដែងទឹកមុខអកប្បកិរិយាដែលមិននិយាយស្ដីតាមពិតមានទម្ងន់ធ្ងន់ជាងពាក្យសម្ដីទៅទៀតការញាក់ចិញ្ចើមជ្រួញនៅលើថ្ងាសការងើយឬការឈ្ងោកមុខតែងផ្ដល់សារផ្សេងៗពេលញញឹមអ្នកកំពុងតែបង្ហាញពីភាពកក់ក្ដៅហើយនិងសុភមង្គលចំណែកពេលជ្រួញចិញ្ចើមបញ្ជាក់ពីភាពទុកព្រួយមិនពេញចិត្តនិងមិនសប្បាយចិត្តកាយវិការគឺជាផ្នែកមួយទៀតនៃភាសារាងកាយដៃដែលលាតសន្ធឹងជាមួយនឹងប្រអប់ដៃបញ្ចោបង្ហាញថាការបើកចំហនិងការទទួលការអោបការក្តាប់ដៃការបិទទ្វារខ្លាំងការបោះរបស់របរការទះដៃការបញ្ចោមេដៃការស្ទាបខ្នងការថើបនិងការទះដៃទាំងម្រាម5ជាមួយអ្នកដទៃដែលគេហៅថា high five សតែផ្ដោតសារយ៉ាងច្បាស់នៅពេលគប់ជាមួយនឹងពាក្យនិយាយចេញមកនិងមិននិយាយមកផ្សេងទៀតនៅជាមួយពិភពលោកយើងប្រើកាយវិការផ្សេងផ្សេងវប្បធម៌ខ្លះគេអោនស្វាគមន៍គ្នាខ្លះអោបខ្លះអោនខ្លួនខ្លះនៅប្រើការថើបពីខ្សែឬការចាប់ដៃឡាក់សោដែលមានអំណាចអាចបញ្ជូនទៅដោយមិនចាំបាច់បើកមាត់ទេតែអាចបញ្ជូនទៅដោយរាប់បញ្ចូលទាំងយកម្រាមដៃដែលចង្អុលមុខធ្វើភ្នែកក្រឡាប់ក្រឡាប់ឬការដកដង្ហើមធំការដាក់អោបទ្រូងការជំទែងជ្រាត់ចង្កេះឬការដើរចេញពេលសន្ទនាគ្នាជាដើមការខ្វះការប្រើក្រសែភ្នែកការមិនឆ្លើយតបពេលគេនិយាយទៅកាន់ខ្លួនការកិច្ចចិញ្ចពីគេប៉ះពាល់ហើយនឹងអាកប្បកិរិយាមិននិយាយមួយចំនួនទៀតមានអត្តពលខ្លាំងជាងពាក្យសម្ដីទៅទៀតវិធីដែលយ៉ាងបញ្ជូនសារមានផលប៉ះពាល់ដល់ទំនាក់ទំនងផ្សេងផ្សេងក្មេងប្រុសម្នាក់ត្រូវបានស្ដីបន្ទោសយ៉ាងខ្លាំងពីម្ដាយរបស់ខ្លួនដោយព្រោះតែកំហុសតូចមួយហើយគេក៏និយាយកាត់ម្ដាយដោយពាក្យទាំងនេះថាម៉ែអើយម៉ែមិនបាច់ខឹងនឹងរឿងនេះទេពាក្យនេះធ្វើឲ្យម្ដាយកាន់តែក្តៅក្រហាយថែមទៀតហើយពេញទៅដល់កំហឹងនៅក្នុងកែវភ្នែកគាត់ក៏ស្រែកឮថាម៉ែមានខឹងឯណាសំណាងល្អដែលម្ដាយរូបនេះបានទទួលស្គាល់នៅបញ្ហាខឹងរបស់ខ្លួនហើយតាមរយៈជំនាញដែលបានរៀននៅឯសិក្ខាសាលាតាក់ទងទៅនឹងទំនាក់ទំនងហើយដែលមានជំនួយពីព្រះអង្គព្រះជាម្ចាស់ហើយដែលមានជំនួយពីព្រះជាម្ចាស់ផងបានជួយឲ្យនាងអាចប្រស្រ័យនៅអ្វីដែលចង់បានដោយមិនបាច់ខឹងឪពុកម្នាក់នេះអាចប្រាប់កូនប្រុសរបស់ខ្លួនថាខ្លួនស្រឡាញ់កូនប៉ុន្តែបើសកម្មភាពរបស់គាត់បែរជាបៀតបៀនទៅវិញកូនប្រុសច្បាស់ជាមិនដឹងថាត្រូវជឿពាក្យមួយណាទេសម្លេងដ៏ក្រោធក្រៀតឬភាសាកាយវិការវិជ្ជមានមានអត្ថន័យខ្លាំងជាងពាក្យសម្ដីដែលថាប៉ាស្រឡាញ់កូនឆ្ងាយណាស់តើចំណុចណាមួយតទៅនេះដែលមានឥទ្ធិពលបំផុតចំពោះលោកអ្នកពាក្យសម្ដីសម្លេងនៃការនិយាយឬកាយវិការនឹងទឹកមុខចាចំណុចទី2ក៏ការពិតដែលគួរឲ្យភ្ញាក់ផ្អើលតើយើងម្នាក់ម្នាក់អាចតាក់ទងគ្នាដោយរបៀបណាខ្លះគឺ 7% ដោយពាក្យសម្ដីរបស់យើង 38% ដោយសូរសម្លេងលើកដាក់របស់យើង 55% ដោយទឹកមុខនិងកាយវិការរបស់យើង
គោលបំណងនៃជំពូកនេះគឺដើម្បីលើកស្ទួយទំនាក់ទំនងនៅក្នុងផ្ទះនិងនៅទីកន្លែងធ្វើការដោយបំពាក់បំពន់យើងម្នាក់ម្នាក់ដោយជំនាញផ្សេងផ្សេងសម្រាប់ផ្ដល់សារឲ្យបានច្បាស់លាស់ដោយក្រោយមកអ្នកស្ដាប់និងបានយល់យ៉ាងត្រឹមត្រូវទំនាក់ទំនងដ៏មានប្រសិទ្ធភាពគឺជាជំនាញមួយដែលចំណាយពេលមួយជីវិតដើម្បីរៀនស្ថិតក្នុងចំណុចណាក៏ដោយនៅក្នុងជីវិតរបស់យើងនៅតែអាចដោះស្រាយដើម្បីរៀននៅវិធីដែលប្រសើរដើម្បីទំនាក់ទំនងជាមួយមនុស្សដែលយើងស្រឡាញ់ទំនាក់ទំនងមានរបបញ្ចូលទាំងការជជែកការស្ដាប់កាយវិការការមើលការប៉ះពាល់និងសូម្បីតែអារម្មណ៍ក្នុងចិត្តក៏រាប់បញ្ចូលដែរត្រូវចាំថាសារមួយអាចមានអត្ថន័យផ្សេងៗចំពោះមនុស្សខុសៗគ្នាយោងទៅតាមបទពិសោធន៍អតីតកាលរបស់ពួកគេម្នាក់ៗចំណុចទី2ខទំនាក់ទំនងមានកម្រិតខុសៗគ្នាដូចជាទី1ការសំណេះសំណាលពីនេះពីនោះទី2ការរៀបការព័ត៌មានឬព្រឹត្តិការណ៍ទី3ការប្រស័យតាក់ទងគំនិតនិងមតិយោបល់ផ្សេងៗទី4ការចែករំលែកអារម្មណ៍និងទី5ទំនាក់ទំនងដែលបើកចំហជិតស្និទ្ធនិងបែបចាស់ទុំកម្រិតទំនាក់ទំនងដែលគួរចង់បានសម្រាប់អាពាហ៍ពិពាហ៍និងគ្រួសារទាំងឡាយនោះគឺទំនាក់ទំនងបែបចាស់ទុំជិតស្និទ្ធនិងបើកចំហត្រង់កម្រិតនេះគូស្រករឬគ្រួសារទាំងឡាយត្រូវស្មោះត្រង់និងបើកចំហជាមួយគ្នាទៅវិញទៅមកពួកគេត្រូវធ្វើការជាមួយគ្នាដោះស្រាយបញ្ហាផ្សេងៗតាមសន្តិវិធីនិងយោគយល់សម្បីតែនៅពេលមានកំណត់ខុសៗគ្នាយ៉ាងណាក៏ដោយត្រង់ចំណុចនេះហើយដែលគ្រួសារទាំងឡាយអាចបង្ហាញនៅអារម្មណ៍ផ្ទាល់ខ្លួនទទួលអារម្មណ៍ថាសម្ដីរបស់ខ្លួនមានគេស្ដាប់ឮហើយយល់ចូលក្រឡេកមើលកម្រិតទំនាក់ទំនងទាំង5នោះតើនៅក្នុងកម្រិតណាមួយដែលលោកអ្នកចំណាយពេលច្រើនបំផុតជាមួយដៃគូរបស់អ្នកជាមួយកូនកូនជាមួយអ្នកដទៃចំណុចទី3និយាយពីតម្រូវការដ៏ធំបំផុតរបស់គ្រួសារនីមួយៗកត្តា6យ៉ាងបញ្ជាក់ឲ្យឃើញលក្ខណៈគ្រួសារដែលមានសុភមង្គលរឹងមាំលោកស្ទីណេតហើយនិងនាង Different ដែលជាអ្នកស្រាវជ្រាវបន្ទាប់ពីធ្វើបទសម្ភាសន៍គ្រួសាររាប់ពាន់បានរកឃើញថាគ្រួសារដែលមានសុភមង្គលរឹងមាំគឺត្រូវមានកត្តាដូចជាទី1បង្ហាញនូវសេចក្តីស្រឡាញ់និងឲ្យតម្លៃចំពោះគ្នាទៅវិញទៅមកទី2ចំណាយពេលជាមួយគ្នាទី3ប្រជុំមុខនឹងវិបត្តិផ្សេងៗក្នុងផ្លូវវិជ្ជមានទី4មានសេចក្តីជំនឿលើព្រះមុតមមទី5មានការបដូរផ្ដាច់ចំពោះគ្នានិងទី6ប្រស័យតាក់ទងគ្នាបានយ៉ាងមានប្រសិទ្ធភាពការស្ទង់មតិរបស់ Redbook ស្ដីអំពីអ្នកប្រឹក្សាយោបល់ចំនួន730នាក់បានរាយការណ៍ថាបញ្ហាអភិបាលដែលមានលំដាប់ខ្ពស់បំផុតគឺការបែកបាក់ទំនាក់ទំនងនេះឯងនៅក្នុងនតិសុខភាពនេះយើងខ្ញុំមានបំណងធ្វើឲ្យតលៈភាពក្នុងការប្រស្រ័យទាក់ទងដែលសំខាន់ហើយនិងយុទ្ធសាស្ត្រដោះស្រាយចំនួនជាមួយនឹងកត្តានៃសេចក្តីស្រឡាញ់លើសនោះទៅទៀតសេចក្តីស្រឡាញ់ពិតប្រាកដដែលមិនអាត្មានិយមចំពោះគ្នានឹងគ្នាគឺជាកូនសោមួយសម្រាប់ជាតិរកតំណែងតំណងដ៏មានប្រសិទ្ធភាពខ្ពស់បំផុតហើយនឹងអាចជួយការពារមិនឲ្យចំនួននិងបញ្ហាពីវិបាកជាច្រើនទៀតកើតឡើងបានចាស់តើលោកអ្នកយល់ស្របទេបើមានសេចក្តីស្រឡាញ់នៅក្នុងគ្រួសារម្លេះចំនួនតតែងលែងជាបញ្ហាដុំកំភួនទៀតហើយចាចំណុចទី4ដល់ពេលដែលត្រូវប្រស័យតាក់ទងហើយតាមការសង្កេតរបស់អ្នកនិពន្ធទាំងឡាយបន្ទាប់ពីប្ររព្ធសិក្ខាសាលានៃការបញ្ញាចិត្តចំពោះអភិវិពីរាប់រយលើកលើទ្វីបជាច្រើនមកគឺថាតម្រូវការដ៏ធំធេងបំផុតដែលបានបញ្ជាក់ដោយគូស្រករជាច្រើនដែលបានចូលរួមនោះគឺទី1ការមានពេលវេលាសម្រាប់ព្រះជាម្ចាស់ហើយនិងទី2ពេលវេលាសម្រាប់គ្នាទៅវិញទៅមកពេលវេលាគូស្រករមានន័យថាជាពេលវេលាសម្រាប់ដៃគូចំណាយជាមួយគ្នាគឺជាពេលវេលាដើម្បីធ្វើប្រស័យតាក់ទងពេលវេលាកំសាន្តអារម្មណ៍ខាងក្រៅជាមួយគ្នាដោយគ្មានកូនកូនមករំខានពេលវេលាសម្រាប់រៀបចំគម្រោងលើកស្ទួយនិងរបៀបបែបផែនក្នុងផ្ទះសម្បែងពេលវេលាសម្រាប់ធ្វើការកំណត់គោលដៅពេលវេលាសម្រាប់ឱកាសផ្អែមល្ហែមហើយនិងពេលវេលាសម្រាប់ធ្វើការជាមួយគ្នាលើគម្រោងពិសេសណាមួយភរិយាភាគច្រើនចង់មានពេលវេលាប្រស័យតាក់ទង1ម៉ោងជាមួយស្វាមីក្នុងកំឡុងពេលថ្ងៃមិនចាំបាច់ធ្វើអ្វីគ្រប់តាមតែរបៀបដដែលនោះទេហើយវាអាចជាកិច្ចការដែលតម្រូវឲ្យធ្វើរួមគ្នាកូនកូនក៏ត្រូវការពេលវេលាដើម្បីតាក់ទងជាមួយឪពុកម្ដាយរបស់ខ្លួនដែរលោក Hilton Terrell បានរកឃើញថាកូនកូនមានពេលវេលាកាន់តែច្រើននៅពេលដែលឪពុកម្ដាយទាំងពីរនាក់នៅផ្ទះឪពុកទាំងឡាយដែលបង្កើតឱកាសប្រស័យតាក់ទងនិងផ្សារភ្ជាប់ជាមួយកូនកូនរបស់ខ្លួនបង្កើតឲ្យមានភាពខុសប្លែកយ៉ាងធំនៅក្នុងបរិយាកាសគ្រួសារនិងសុខភាពរបស់គ្រួសារសមាជិកគ្រួសារលំដាប់ពិភពលោកលើកទី2នៅក្នុងទីក្រុង Zernelf បានរាយការណ៍ថាក្មេងៗដែលឪពុកម្ដាយលែងលះមានបញ្ហាសុខភាពច្រើនជាងតាមលោកអ្នកគិតថាវិបត្តិក្នុងប្រស័យតាក់ទងរវាងឪពុកម្ដាយនិងកូនដែលទទួលរងមកពីការប្រឆាំងផ្នែកទំនាក់ទំនងរវាងឪពុកម្ដាយអាចជាចំណែកមួយជួយបំភ្លឺរឿងសុខភាពកូនក្មេងនិងកូនធំទាំងនេះដែរទេម្ដាយម្នាក់ចង់មានពេលវេលាប្រស័យតាក់ទងឲ្យបានច្រើនជាមួយកូនកំលោះរបស់ខ្លួនដែលនៅឆ្ងាយពីផ្ទះ
កូនប្រុសនោះក៏នឹកនីពីពេលវេលារបស់ខ្លួននៅជាមួយម្ដាយដែរពួកគេបានរៀបចំគម្រោងមួយនៅថ្ងៃអាទិត្យម៉ោង11កន្លះម្ដាយហើយនឹងកូនប្រុសមានពេលមួយដែលមានឈ្មោះថាថ្ងៃរបស់កូនប្រុសឥឡូវនេះវាបានក្លាយជាការណាត់សំខាន់ជាងគេមួយប្រចាំសប្ដាហ៍រហូតមកដល់ក្នុងកំឡុងពេលនោះពួកគេជជែកលេងពីនេះពីនោះដោយក្តីរីករាយស្ដីពីព្រឹត្តិការណ៍ប្រចាំសប្ដាហ៍ព័ត៌មានផ្សេងៗនិងចំណាប់អារម្មណ៍របស់ពួកគេគណៈពេលចំណីអាហារជាមួយគ្នាក្នុងពេលរសៀលពួកគេរីករាយនឹងកម្មវិធីសប្បាយៗដែលបានគ្រោងទុកហើយនឹងពេលវេលាទំនាក់ទំនងពួកគេមានអារម្មណ៍ស្និទ្ធស្នាលដូចជាគ្រួសារឡើងវិញរឿងខ្លះទាមទារឲ្យមានការរឹតបន្តឹងទៅលើពេលវេលាវិជ្ជមានដែលត្រូវចំណាយទំនាក់ទំនងជាមួយកូនធំៗនិងតូចរបស់ពួកយើងតើរឿងទាំងនោះអាចជាអ្វីខ្លះនៅក្នុងតំបន់ដែលលោកអ្នករស់នៅដូច្នេះយើងត្រូវសួរខ្លួនឯងនៅសំណួរធ្ងន់ធ្ងរខ្លះដូចជាតើខ្ញុំចំណាយពេលប៉ុន្មានប្រចាំថ្ងៃដើម្បីប្រស័យតាក់ទងជាមួយគ្រួសារក្នុងផ្លូវវិជ្ជមានតើខ្ញុំចំណាយពេលប៉ុន្មានជាមួយកូនជំទង់ឬកូនធំដែលនៅឆ្ងាយពីផ្ទះតើវាជាពេលវេលាដែលមានប្រយោជន៍ឬទេជាពេលសម្រាប់អប់រំមែនទេជាពេលស្ដាប់មែនទេជាពេលសប្បាយៗមែនទេជាពេលអប់រំតម្លៃតាមបែបសាសនាមែនទេជាពេលបញ្ជាក់ពីសេចក្តីស្រឡាញ់មែនទេតើប្រព័ន្ធផ្សព្វផ្សាយនានាអាចជាបញ្ហាសម្រាប់រឿងទាំងនេះទេពេលវេលាជាមធ្យមដែលក្មេងជំទង់ចាប់ពីអាយុ12ឆ្នាំទៅដល់24ឆ្នាំបានចំណាយពេលជាមួយគ្រឿងអេឡិចត្រូនិកក្នុងមួយថ្ងៃនៅប្រទេសអាមេរិកគឺចំណាយពេលជាមួយអ៊ីនធឺណិតចំនួន2ម៉ោង52នាទីចំណាយពេលជាមួយទូរទស្សន៍ចំនួន2ម៉ោង47នាទីចំណាយពេលជាមួយវិទ្យុចំនួន1ម៉ោង24នាទីចំណាយពេលជាមួយវីដេអូហ្គេមចំនួន1ម៉ោង10នាទីចំណាយពេលជាមួយទូរស័ព្ទចំនួន1ម៉ោង4នាទីសរុបមកពួកគេបានចំណាយពេលមួយចំនួន9ម៉ោងនិង17នាទីនៅលើគ្រឿងអេឡិចត្រូនិកក្នុងមួយថ្ងៃមួយថ្ងៃចំនួនគ្រឿងអេឡិចត្រូនិកបានលេបត្របាក់ជីវិតកូនតូចក៏ដូចជាកូនធំរបស់យើងគ្រប់គ្នាសេចក្តីនេះមានន័យថាក្មេងជំទង់ជាមធ្យមកំពុងចំណាយពេលជាងពាក់កណ្ដាលនៃពេលភ្ញាក់ពីគេងរបស់ខ្លួនរវល់ជាមួយនឹងគ្រឿងអេឡិចត្រូនិកឪពុកម្ដាយដែលចំណាយពេលនិយាយពីរឿងការប្រើប្រាស់គ្រឿងអេឡិចត្រូនិកច្រើនជ្រុលនិងការខ្ជះខ្ជាយពេលវេលាឥតប្រយោជន៍ត្រូវបានគេចាត់ទុកថាជាឪពុកម្ដាយដែលនៅជាប់នឹងកូនឪពុកម្ដាយប្រភេទនេះក៏យកចិត្តទុកដាក់ទៅលើអ្វីដែលកូនតូចៗនិងកូនជំទង់ជំទង់មើលនៅក្នុងប្រព័ន្ធអ៊ីនធឺណិតហើយនិងប្រភេទវីដេអូហ្គេមនិងកុំព្យូទ័រដែលកូនៗរបស់ពួកគេតែងលេងផងដែរឪពុកម្ដាយកំពុងសង្កេតឃើញថាសាច់រឿងអបិយជំនឿជាច្រើនរួមមានទាំងសិលហើយនិងវេទមន្តនោះសុទ្ធតែត្រូវបានគេដាក់បញ្ចូលទៅក្នុងវីដេអូហ្គេមដែលមានប្រជាប្រិយបំផុតផ្ទុយពីព្រះដែលមានចិត្តជំនះបិសាចត្រូវគេចាត់ទុកជាតួអង្គខ្លាំងទៅវិញការសំថ្នាក់ជាមួយនឹងរឿងអបិយជំនឿបន្តឲ្យមានគ្រោះថ្នាក់យ៉ាងពិតប្រាកដយ៉ាងនោះនៅក្នុងចំនួនមួយដែលឪពុកម្ដាយភាគច្រើនបំផុតធ្វើការក្រៅផ្ទះហើយកូនកូនមានពេលច្រើនម៉ោងដែលគ្មានអ្នកគ្រប់គ្រងដូច្នេះជាការសំខាន់ណាស់ដែលឪពុកម្ដាយទាំងឡាយយកពីផលប៉ះពាល់នៃសកម្មភាពហិង្សានៅក្នុងភាពយន្តទូរទស្សន៍ហើយនឹងនៅក្នុងវីដេអូហ្គេមមកលើកូនកូនរបស់ខ្លួនឪពុកម្ដាយអាចកាត់បន្ថយការគ្រោះថ្នាក់នៃហ្គេមបែបនេះដោយការបំបត្តិរឿងដែលគ្រោះថ្នាក់ដូចជាកំណត់ពេលលេងវីដេអូហ្គេមណាដែលមិនអាក្រក់ធ្វើឲ្យកន្លែងលេងហ្គេមនៅទីសាធារណៈដើម្បីអាចត្រួតពិនិត្យបានយ៉ាងងាយស្រួលហើយលេងហ្គេមជាមួយកូនដោយការកំណត់ព្រំដែនជាមួយនឹងគ្រឿងអេឡិចត្រូនិកសមាជិកគ្រួសារនឹងមានពេលកាន់តែច្រើនឡើងសម្រាប់ប្រស័យទាក់ទងបែបវិជ្ជមានចំណុចទី5ទម្រង់ផ្សេងផ្សេងនៃទំនាក់ទំនងមធ្យោបាយមួយក្នុងចំណោមមធ្យោបាយទំនាក់ទំនងដ៏មានអំណាចបំផុតទាំង4បើយោងតាមលោក Gary Chapman នៅក្នុងសភាររបស់គាត់ដែលមានចំណងជើងថាភាសានៃសេចក្តីស្រឡាញ់5យ៉ាងគឺតាមរយៈការប៉ះពាល់ចាតម្លៃនៃការប៉ះពាល់ការប៉ះពាល់គឺជាវិធីដ៏ប្រពៃមួយសម្រាប់បង្ហាញពីសេចក្តីស្រឡាញ់នៅពេលជាយើងមានអារម្មណ៍កំសាន្តចិត្តនៅពេលមាននរណាម្នាក់កាន់ដៃរបស់យើងឬអង្អែលថ្នមថ្នមដោយសេចក្តីស្រឡាញ់និងពាក្យយកចិត្តទុកដាក់នោះមានអារម្មណ៍ល្អគ្លីនិកព្យាបាលការឈឺបានណែនាំឲ្យអោបអង្អែលថ្នាក់ថ្នមនិងម៉ាស្សាតិចតិចដើម្បីបន្ថយការឈឺចាប់ដល់អ្នកជំងឺនៅពេលដែលមីលីបាក់ឆ្អឹងផ្លូវរបស់នាងដែលជាការបាក់ដែលឈឺក្រៃលែងមានមិត្តភ័ក្តិម្នាក់បានមកមន្ទីរពេទ្យមួយរំពេចមុនពេលថតអេកស្រេទៅទៀតនៅពេលមិត្តភ័ក្តិរបស់នាងកាន់ដៃនាងមីលីមានអារម្មណ៍ថាភាពឈឺចាប់ហើយនឹងសេចក្តីភ័យខ្លាចរត់សត់ទៅអស់ហើយនាងហាក់បានធូរបន្តិចការអោបមានន័យថាអ្នកជាមនុស្សពិសេសចំពោះខ្ញុំហើយមានផលប៉ះពាល់វិជ្ជមានជាច្រើនដែលជាផ្នែកមួយចងភ្ជាប់គ្រួសារបញ្ចូលគ្នាអ្នកជំនាញផ្នែកពេទ្យខ្លះបាននិយាយថាយើងត្រូវការការអោប4ដងក្នុងមួយថ្ងៃដើម្បីទទួលបានសុខភាពល្អប៉ុន្តែកំណត់មួយដែលល្អជាងនោះគឺត្រូវទទួលការអោបនិងផ្ដល់ការអោបឲ្យបានច្រើនតាមដែលយើងអាចធ្វើបានចូលផ្ដល់ការអោបដែលសមរម្យទៅកាន់អ្នកដែលត្រូវការការអោបបំផុត
ការស្រាវជ្រាវបានបង្ហាញឲ្យឃើញថាការអោបអាចលើកស្ទួយសុខភាពខួរក្បាលនិងសុខភាពរាងកាយហើយក៏សាងប្រព័ន្ធការពារមេរោគឲ្យបានល្អការសិក្សាមួយដោយអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យ North Carolina បានរកឃើញថាការអោបជួយបង្កើនការតបជួបអរម៉ូនអុកស៊ីតូស៊ីនហើយកាត់បន្ថយការប្រឈមមុខនៃជំងឺបេះដូងប៉ុន្តែកម្រិតនៃអរម៉ូនតប្រមល់ខតីលសូលបានកាត់បន្ថយក្នុងខ្លួននារីនារីក៏ដូចជាកាត់បន្ថយការឡើងសម្ពាធឈាមរបស់ពួកគេលោកវេជ្ជបណ្ឌិត Kevin Griven អ្នកស្រាវជ្រាវនាំមុខនិងជាអ្នកចិត្តវិទ្យាមានប្រសាសន៍ថាការបាត់ដៃគូមានការគ្រប់គ្រងកាន់តែខ្លាំងមានជាប់តាក់ទងទៅនឹងកម្រិតអុកស៊ីតូស៊ីនខ្ពស់សម្រាប់ទាំងបុរសនិងនារីប៉ុន្តែសារៈសំខាន់នៃអុកស៊ីតូស៊ីនហើយនិងប្រសិទ្ធភាពការពារបេះដូងដ៏សំខាន់របស់វាអាចមានប្រសិទ្ធភាពខ្ពស់សម្រាប់ស្ត្រីជាងលោក Harold Walsh ដែលជាគ្រូពេទ្យខាងវិកលចរិតជើងចាស់នៃមូលនិធិ Manager បានថ្លែងថាការអោបគឺអសត់សម្រាប់ទ្រទ្រង់សុខភាពដ៏ពិសេសវិទ្យាសាស្ត្របានបង្ហាញឲ្យដឹងថាមនុស្សដែលធ្លាក់ទឹកចិត្តនិងបាក់ទឹកចិត្តងាយនឹងធ្លាក់ខ្លួនឈឺជាងអ្នកដែលសប្បាយចិត្តការអោបអាចជួយកាត់បន្ថយការអស់សង្ឃឹមបណ្ដាលឲ្យប្រព័ន្ធការពាររាងកាយកាន់តែខ្លាំងការអោបផ្ដល់ជាដង្ហើមថ្មីនៃជីវិតចូលទៅកាន់រាងកាយដែលល្វើយហើយធ្វើឲ្យលោកអ្នកមានអារម្មណ៍ថាក្មេងជាងវ័យហើយមានជីវិតជីវ៉ានៅក្នុងគ្រួសារការអោបរៀងរាល់ថ្ងៃនឹងជួយពង្រឹងទំនាក់ទំនងនិងជួយកាត់បន្ថយការទាស់ទែងគ្នាបានយ៉ាងច្រើនលើសលប់ការស្រាវជ្រាវយល់ស្របទៅលើតម្លៃនៃការអោបការអោបតែបន្តិចអាចជួយជួយទឹកភ្នែកដល់ធំបានជួយទប់ស្កាត់ការអស់សង្ឃឹមជួយបន្ទាបចង្វាក់បេះដូងជួយបង្កើនហេមូក្លូប៊ីនជួយលើកស្ទួយប្រព័ន្ធការពារជួយកាត់បន្ថយភាពតប់ប្រមល់ជួយឲ្យសម្រានបានលក់ស្រួលជួយក្មេងៗឲ្យមានភាពផ្អែមល្ហែមច្រើនជួយពង្រឹងទំនាក់ទំនងគ្រួសារនិងជួយលើកស្ទួយការសិក្សារៀនសូត្ររបស់កូនៗតើអ្នកបានអោបកូនរបស់អ្នកទេថ្ងៃនេះបើសិនអ្នករៀបការហើយតើអ្នកបានអោបគូជីវិតរបស់អ្នកឬទេការអោបស្ដែងឲ្យឃើញពីសេចក្តីស្រឡាញ់និងការឲ្យតម្លៃចំពោះសមាជិកគ្រួសារចាស់ទុំរបស់យើងនៅពេលល្ងាចបន្ទាប់ពីការអានរឿងហើយឬការថ្វាយបង្គំលក្ខណៈគ្រួសារហើយគ្រួសារខ្លះហៅគ្នាមកអោបជាទម្លាប់ធម្មតាមុននឹងចូលគេងចំណុចទី6គន្លឹះធ្វើឲ្យទំនាក់ទំនងគ្រួសារមានភាពល្អប្រសើរសូមពិភាក្សាអំពីជំនាញទំនាក់ទំនងល្អខ្លះខ្លះដែលនឹងលើកស្ទួយដល់ទំនាក់ទំនងគ្រួសារចំណុចទី6ក៏ទំនាក់ទំនងប្រកបដោយសុតិធិនិយមនិងវិជ្ជមានជីវិតរបស់មនុស្សខ្លីណាស់មិនត្រូវចំណាយពេលរិះគន់អ្នកដទៃនិងនិយាយដើមឬនិយាយប្រថ្នោមិនល្អផ្សេងៗនោះទេអ្វីដែលយើងនិយាយចេញទៅគឺជាអ្វីដែលយើងទទួលបានមកវិញសុខភាពរបស់លោកអ្នកនឹងបានល្អប្រសើរឡើងប្រសិនបើលោកអ្នកគិតនិងនិយាយបែបវិជ្ជមាននិងបែបសុតិធិនិយមនៅពេលលោកអ្នកខ្លាយមកជាមនុស្សមានគំនិតវិជ្ជមានកាន់តែខ្លាំងនោះអ្នកដទៃនឹងតបស្នងមកអ្នកវិញក្នុងលក្ខណៈវិជ្ជមាននិងសុតិធិនិយមកាន់តែច្រើនឡើងដែរចូលបង្រៀនកូនកូនរបស់លោកអ្នកឲ្យស្វែងយល់ពីច្បាប់ទម្លាប់វប្បធម៌នៃការប្រស័យតាក់ទងរបស់លោកអ្នកដើម្បីបង្ហាញនូវកិត្តិយសនិងការគោរពចំណុចទី6ក៏កំសាន្តជីវិតដោយរឿងកំប្លុកកំ្លែងភាពកំប្លុកកំ្លែងមានគុណសម្បត្តិល្អសម្រាប់សុខភាពមនុស្សម្នាក់ម្នាក់ដោយវាជួយរំញោចអេនដូហ្វីននាំមកនូវអារម្មណ៍ជ្រះថ្លាជួយបញ្ចុះសម្ពាធឈាមជួយបន្ទាបចង្វាក់បេះដូងនិងជួយកាត់បន្ថយជាតិអាស៊ីតក្នុងក្រពះការសាយគឺជាអសត់ដ៏វិសេសបំផុតនាងអេមីលីមិនសប្បាយចិត្តនឹងអាកប្បកិរិយាមិនគប្បីរបស់កូនប្រពន្ធដើមរបស់នាងហើយក៏ទៅនិយាយនឹងប្តីអំពីរឿងនោះនាងបាននិយាយទៅកាន់ប្តីនាងថាបងឯងល្មមបើកភ្នែកមើលទង្វើរបស់កូនប្រុសបងឯងទាំងនោះខ្លះហើយដោយទទួលបានការឆ្លើយតបរបស់ប្តីនាងជាមួយរំពេចថាបងនឹងចាប់តាមអន្តរឋានសូមឲ្យព្រះជាម្ចាស់បើកភ្នែករបស់បងទាំងគូឲ្យឃើញកាន់តែច្បាស់ហើយឲ្យព្រះជួយបិទភ្នែកអូនម្ខាងពួកគេទាំងពីរក៏ផ្ទុះសំណើចនឹងពាក្យនេះហើយចាប់ផ្ដើមកិត្តកម្មយ៉ាងចិតដិតទៅលើការកែប្រែរបៀបព្រមប្រដៅកូនឲ្យកាន់តែប្រសើរឡើងពេលមនុស្សកានីងអេមលីកំពុងតែអធិដ្ឋាននឹងរអ៊ូរទាំទៅព្រះអំពីរឿងមិនល្អទាំងប៉ុន្មានដែលកំពុងតែកើតឡើងស្រាប់តែប្តីរបស់នាងកាត់សេចក្តីអធិដ្ឋានរបស់នាងដោយការព្រិចភ្នែកម្ខាងហើយនិយាយថាឈប់អធិដ្ឋានបែបហ្នឹងទៅរួចប្តីរបស់នាងចាប់ផ្ដើមសរសើរដំកើងព្រះចំពោះរឿងល្អៗតែកំពុងកើតឡើងវិញនាងអេមលីនិងគាត់ក៏អស់សំណើចជាខ្លាំងគណៈដែលសេចក្តីអធិដ្ឋានបែបវិជ្ជមានរបស់គាត់ចេះតែបន្តប្តីប្រពន្ធមួយគូនេះរកឃើញថាភាពកំប្លុកកំ្លាយអាចជួយកាត់បន្ថយភាពតានតឹងនៅក្នុងកំឡុងពេលមានវិបត្តិនិងតបប្រមល់ការរំលឹកឡើងវិញនៅព្រឹត្តិការណ៍កំប្លុកកំ្លាយដែលបានកើតឡើងនៅក្នុងគ្រួសាររបស់អ្នកហើយបានធ្វើឲ្យអ្នកសើចយ៉ាងសប្បាយចំណុចទី6ក៏ប្រមូលជំរើសមកទាំងអស់ដើម្បីធ្វើការសម្រេចចិត្តនៅពេលមានការសម្រេចចិត្តសំខាន់ៗជាលក្ខណៈគ្រួសារជាពិសេសការសម្រេចចិត្តណាដែលពាក់ព័ន្ធនឹងសមាជិកទាំងអស់ក្នុងគ្រួសារជួយលើកទឹកចិត្តឲ្យគ្រប់គ្នាផ្ដល់កម្រិតផ្សេងៗតែតកតងទៅនឹងជំរើសដ៏ប្រសើរណាមួយ
ជាកូកាគឺមិនត្រូវឲ្យមានអ្នករារាំងគំនិតបែបអវិជ្ជមាននោះទេនៅពេលដែលគ្រប់គ្នាបានផ្ដល់សំណើរៀងៗខ្លួនហើយចូលធ្វើការវិដំឡៃទៅលើគំនិតទាំងនោះហើយជ្រើសរើសយកគំនិតណាមួយដែលល្អបំផុតឬក៏រួមគំនិតទាំងអស់បញ្ចូលគ្នាឬក៏និយាយថាយើងនៅមិនទាន់សម្រេចកិច្ចការនេះបានទេដូច្នេះយើងតាំងតែយកទៅគិតហើយទៅតាមរកវិធីដែលយើងត្រូវធ្វើតើលោកអ្នកមានរឿងដែលពិបាកក្នុងការសម្រេចចិត្តដែរទេសូមលោកអ្នកអធិដ្ឋានដោយអស់អំពីចិត្តព្រះជាម្ចាស់តែងនៅខាងលោកអ្នកជានិច្ចចាចំណុចទី7ធ្វើជាអ្នកស្ដាប់ដ៏ល្អម្នាក់ការស្ដាប់ហាក់បីដូចជារឿងសាមញ្ញទេប៉ុន្តែការខ្លាចជាអ្នកស្ដាប់ដ៏ល្អម្នាក់ពិបាកជាងការខ្លាចជាអ្នកនិយាយដ៏ប៉ិនប្រសប់ម្នាក់ទៅទៀតការស្ដាប់គឺជាកិច្ចការមួយដ៏សំខាន់ពីព្រោះវាមានការពាក់ព័ន្ធលើពីការលើពាក្យសម្ដីវាពាក់ព័ន្ធទៅនឹងការពិចារណាការសង្កេតមើលកាយវិការការយកចិត្តទុកដាក់ការប្រើក្រសែភ្នែកការឃ្លាំមើលអារម្មណ៍ដែលនៅពីក្រោយការសួរនៅសំណួរត្រឹមត្រូវការផ្ដល់ចម្លើយត្រឹមត្រូវហើយពេលខ្លះត្រូវរក្សាភាពស្ងប់ស្ងាត់វាជាកិច្ចការដែលពិបាកប៉ុន្តែមានតម្លៃស័ក្តិសមនឹងការចំណាយសម្រាប់ការធ្វើឲ្យទំនាក់ទំនងកាន់តែជិតស្និទ្ធការស្ដាប់ល្អទាមទារឲ្យមានការសម្លឹងមើលនិងធ្វើសកម្មភាពព្រមជាមួយគ្នាបើសិនគេមើលទៅអ្នកហាក់ដូចជាមិនកំពុងស្ដាប់គេទេអ្នកនិយាយអាចនឹងគិតថាអ្នកមិនបានចាប់អារម្មណ៍ការស្ដាប់ល្អអាចចាត់ទុកជាសកម្មភាពមួយដែលក្នុងនោះអ្នកប្រើគ្រប់ផ្នែកនៃរាងកាយរបស់អ្នកដើម្បីបង្ហាញដល់សមាជិកគ្រួសារថាអ្នកកំពុងស្ដាប់ការធ្វើបែបនេះធ្វើឲ្យអ្នកនិយាយមានអារម្មណ៍ថាពិសេសមានតម្លៃនិងមានប្រយោជន៍ការដែលខ្លាចជាអ្នកស្ដាប់ល្អម្នាក់ជាប្រចាំថ្ងៃមានន័យថាអ្នកនឹងរក្សាការមើលមុខភាគីម្ខាងទៀតអង្គុយយ៉ាងយកចិត្តទុកដាក់សម្ដែងការចាប់អារម្មណ៍និងអ្វីដែលស្ដាប់ឮសួរនៅសំណួរល្អល្អនឹងការស្ដាប់អមទៅដោយគ្លៀសំរុំដើម្បីបង្ហាញការចាប់អារម្មណ៍និងយល់ដូចជាគ្លៀថាខ្ញុំយល់ស្របអញ្ចឹងមែនឬប្រសើរណាស់ហើយគណៈដែរអ្នកគិតថាអ្នកស្ដាប់យល់អស់ហើយនោះចូលស្ដាប់ឲ្យបាន30វិនាទីលើសពីនោះសិនចំណុចទី7ក៏ជជែកដើម្បីឲ្យអ្នកដទៃតាមដានស្ដាប់មិនមែនឈប់ស្ដាប់ទេមនុស្សខ្លះនិយាយច្រើនហួសហេតុអ្នកប្រមូលស្ថិតិម្នាក់បានប៉ាន់ប្រមាណថាអាណាព្យាបាលម្នាក់ចំណាយពេលយ៉ាងហោចណាស់ 1/5 នៃជីវិតរបស់ខ្លួនក្នុងការនិយាយបែបនោះគឺស្មើនឹងពាក្យល្មមនិងសរសេរសិភៅមួយក្បាលដែលមានប្រវែង500ទំព័ររៀងរាល់សប្តាហ៍ក្នុងរយៈពេល20ឆ្នាំអាចមានពាក្យបំពេញសិភៅចំនួន 15,000 ក្បាលការនិយាយច្រើនពេកបង្កើតឲ្យមានភាពថ្លង់ជាពិសេសចំពោះកូនក្មេងតូចៗBill សួរឪពុករបស់ខ្លួននៅសំណួរមួយពីកិច្ចការផ្ទះរបស់គេឪពុកក៏ស្នើឲ្យគេទៅសួរម្ដាយរបស់គេវិញ Bill ក៏តបទៅឪពុកថាខ្ញុំមិនចង់ចេះច្រើនដល់ម្លឹងទេម្ដាយរបស់ Bill គឺជាមនុស្សនិយាយច្រើនកូនក្មេងដែលមានឪពុកម្ដាយនិយាយច្រើនអំពីតម្លៃនិងអំពីអ្វីត្រូវនិងអ្វីខុសតែមានរបៀបរបបប្រសើរជាងក្មេងផ្សេងទៀតបុគ្គលខ្លះជាប្រភេទមនុស្សស្ងប់ស្ងាត់និងជាអ្នកស្ដាប់យ៉ាងពូកែម្ដាយរបស់កូនស្រីដែលនិយាយច្រើនម្នាក់បាននិយាយទៅកាន់កូនថាមកសង្ឃឹមតែឯងនឹងបានរៀបការជាមួយបរិមម្នាក់ដែលចូលចិត្តស្ដាប់ឯងនិយាយហើយនាងពិតជាបានបរោះបែបនោះមែនចំណុចទី7ខរៀបគម្រោងពេលវេលាសម្រាប់ជជែកគូស្រករខ្លះតែងទៅអាហារដ្ឋាននៅព្រឹកឬពេលថ្ងៃត្រង់នៃថ្ងៃអាទិត្យដើម្បីទទួលទានអាហារនិងធ្វើគម្រោងផ្សេងៗផងដែរសម្រាប់សប្តាហ៍និងកិច្ចការជាច្រើនទៀតឪពុកនិងម្ដាយគ្រួសារមួយបានជ្រើសយកពេលព្រឹកថ្ងៃអាទិត្យមុនអាហារពេលព្រឹកដើម្បីវិដំឡៃភាពជឿនលឿននិងដំឡៃរបស់គ្រួសាររបស់ពួកគេពួកគេពិភាក្សារកវិធីសាស្ត្រដើម្បីធ្វើឲ្យគ្រួសារកាន់តែល្អប្រសើរឡើងលោក Jeff និងនាងលូយកឃើញថាជីវិតរបស់ពួកគេជួបនៅបញ្ហាធ្ងន់ធ្ងរមិនអាចគ្រប់គ្រងបានតទៅទៀតពួកគេដឹងថាត្រូវតែសម្រាយជីវិតឲ្យបានធូរស្បើយឡើងវិញហើយវិលទៅរកភាពដើមគូស្រករនេះបានរៀបចំកំណត់គោលដៅមួយនៅចុងសប្តាហ៍នៅឯកន្លែងស្ងប់ស្ងាត់ឆ្ងាយពីកូនកូននិងមិត្តភ័ក្តិទាំងឡាយរបៀបវារៈរបស់ពួកគេគឺដើម្បីកំណត់អាទិភាពផ្សេងៗសម្រាប់រយៈពេល3ខែខាងមុខនិងបង្កើតយុទ្ធសាស្ត្រតាមការប៉ងដើម្បីអនុវត្តគម្រោងរបស់ពួកគេគោលដៅទាំងឡាយដែលលេចឡើងមានដូចជាត្រូវនិយាយថាទេចំពោះអ្វីដែលមិនចាំបាច់ការប្រែកម្មវិធីហាត់ការរបស់ពួកគេកាត់បន្ថយការទទួលទានអាហារចាប់ផ្ដើមឲ្យមានការថ្វាយបង្គំលក្ខណៈគ្រួសារជាប្រចាំថ្ងៃជាមួយកូនៗរបស់ពួកគេទទួលទានអាហារនៅផ្ទះឲ្យបានញឹកញាប់ជាងមុនបញ្ចូលផ្លែឈើនិងបន្លែនៅក្នុងរបបអាហាររបស់ពួកគេនិងធ្វើការរួមគ្នាឲ្យកាន់តែជិតស្និទ្ធថែមទៅទៀតទៅលើកិច្ចការប្រចាំថ្ងៃក្នុងផ្ទះនិងការធ្វើឲ្យសម្រេចគោលដៅរបស់ពួកគេការនោះគឺជាចុងសប្តាហ៍នៃការផ្លាស់ប្តូរជីវិតបើការក្រោយមកពួកគេបានវិដំឡៃ
គោលដៅរបស់ពួកគេម្ដងទៀតហើយរកឃើញថាពួកគេបានទទួលជោគជ័យកម្រិតខ្ពស់ក្នុងការប្រស័យតាក់ទងគ្នានិងការជួយគ្នាទៅវិញទៅមករបស់ពួកគេបន្ទាប់មកពួកគេបានចរចាម្ដងទៀតនៅគោលដៅរបស់ពួកគេសម្រាប់ពេល3ខែបន្ទាប់ទៀតត្រូវចាំថាបើសិនជាអ្នកមិនរៀបផែនការទេអ្នកផ្សេងនឹងរៀបផែនការជំនួសអ្នកចំណុចទី7គោលបរិភោគរួមគ្នាជាលក្ខណៈគ្រួសារយោងទៅតាមមជ្ឈមណ្ឌលជាតិស្ដីពីគ្រឿងញៀនបានឲ្យដឹងថានៅពេលណាដែលគ្រួសារទទួលទានជាមួយគ្នាយ៉ាងហោចណាស់នៅពេលល្ងាចកូនជំទង់ហាក់មិនសូវចូលរួមនឹងសកម្មភាពដែលប្រថុយប្រថាននឹងគ្រោះថ្នាក់ផ្សេងផ្សេងទេពួកគេនឹងមិនសូវមានការរំភើបមុនអាយុត្រូវផ្អាកមិនឲ្យចូលសាលារៀនឬធ្វើអត្តឃាតនោះឡើយពួកគេកាន់តែទទួលបាននិទេសល្អប្រសើរជាងមុននៅសាលាមានការគ្រប់គ្រងអាហារបានប្រសើរជាងមុនមានមិត្តភ័ក្តិល្អល្អហើយទទួលបានអាហារដែលប្រសើរជាងមុនពេលទទួលទានអាហារគឺជាពេលដ៏សំខាន់បំផុតមួយប្រចាំថ្ងៃដើម្បីមានទំនាក់ទំនងជាលក្ខណៈគ្រួសារលោក William Doherty ដែលជាសាស្ត្រាចារ្យម្នាក់ផ្នែកវិទ្យាសាស្ត្រសង្គមនៅសាកលវិទ្យាល័យ Minnesota បានមានប្រសាសន៍ថាអាហារក្នុងគ្រួសារគឺជាកត្តាដ៏រឹងមាំបំផុតដែលយើងបានឆ្លងកាត់ក្នុងសកម្មភាពទាំងអស់ដែលគ្រួសារធ្វើវាពិតជាពិសេសជាងគេទាំងអស់សម្រាប់អ្នកប្រមាណមើលនិងជាអ្នកផ្ដល់នៅអរិយាប័ត្រវិជ្ជមានដ៏ទូលំទូលាយបើប្រៀបធៀបទៅនឹងក្មេងជំទង់ទាំងឡាយដែលបរិភោគអាហារជាមួយនឹងគ្រួសារ5ទៅ7ដងក្នុងមួយសប្តាហ៍ក្មេងជំទង់ដែលបរិភោគអាហារពេលល្ងាចជាមួយគ្រួសារបានតិចជាង3ដងក្នុងមួយសប្តាហ៍មានទំនោរចិត្តសារល្បងបារីច្រើនជាង4ដងងាយនឹងសេពគ្រឿងស្រវឹងច្រើនជាង2ដងហើយងាយនឹងប្រើកញ្ឆាច្រើនជាង2ដងកន្លះនេះបើយោងតាមព័ត៌មានថ្មីដែលបញ្ចេញឲ្យដឹងដោយមជ្ឈមណ្ឌលជាតិរបស់សាកលវិទ្យាល័យកូឡំប៊ីស្ដីពីបទល្មើសគ្រឿងញៀនការយកម៉ោងសម្រាប់ការទទួលទានអាហារពេលល្ងាចជាមួយគ្រួសារជាអាទិភាពមិនមែនជារឿងងាយទេប៉ុន្តែផលប្រយោជន៍រយៈពេលយូរសមទៅនឹងកិច្ចខិតខំប្រឹងប្រែងមានច្បាប់មួយចំនួនដែលនឹងជួយលោកអ្នកឲ្យទទួលបានលទ្ធផលប្រសើរបំផុតពីការចំណាយពេលជាមួយគ្នានោះមួយសមាជិកគ្រួសារគ្រប់គ្នាចូលអង្គុយរួមគ្នាសំបីតែអ្នកម្ដាយ2បិទទូរទស្សន៍3ហាមប្រើទូរស័ព្ទ4អនុញ្ញាតឲ្យកូនរួមសន្ទនាអាហារពេលល្ងាច5ជៀសវាងការបង្កតែជារឿងធំគ្រាន់តែការមិនចូលចិត្តអាហារណាមួយ6សើចឲ្យបានច្រើនជាមួយគ្នាចំណុចទី7ខរៀបរាប់ពីសេចក្តីត្រូវការទាំងអំបាមានម្ដាយមួយក្មេងម្នាក់មានកូន2នាក់មានទុកក្រៀមក្រំចិត្តហើយបាក់ទឹកចិត្តជាពន់ពេកនាងល្វើយកំឡាំងជាខ្លាំងដោយសារតែកូនតូចរបស់នាងមិនសូវគេងជាងនោះទៅទៀតប្តីដែលមកមានយករបស់នាងកំពុងតែជួសជុលផ្ទះឡើងវិញផងនាងមិនដឹងថាត្រូវបំបត្តិភាពតប្រមល់ដោយវិធីណាទេគ្រប់គ្នាសុទ្ធតែរវល់ពេកមិនអាចជួយនាងបានទេហើយសេចក្តីត្រូវការរបស់នាងគ្មាននរណាម្នាក់អាចជួយបំពេញបានឡើយមិត្តភក្តិជិតស្និទ្ធម្នាក់បានឲ្យយោបល់ឲ្យនាងសរសេរសម្បត្តិទៅកាន់ប្តីរបស់នាងម្ដាយក្មេកនិងឪពុកម្ដាយរបស់នាងដើម្បីឲ្យពួកគេបានដឹងពីអារម្មណ៍របស់នាងនាងត្រូវការពេលវេលាខ្លះសម្រាប់ខ្លួនរបស់នាងពោលគឺពេលវេលាស្ងប់ស្ងាត់ជាលទ្ធផលពួកគេទាំងអស់បានឆ្លើយតបទៅនឹងកង្វល់របស់នាងហើយបានលែងលោកពេលវេលាចាំបាច់ដើម្បីជួយនាងក្នុងគ្រាដែលនាងតប់ប្រមល់ខ្លាំងការដែលមានភាពច្បាស់លាស់ជួយឲ្យអ្នកដទៃយល់កាន់តែច្បាស់នៅទុក្ខធរៈរបស់យើងចំណុចទី7រីករាយជាមួយនឹងពេលវេលាថ្វាយបង្គំជាគ្រួសារនៅតាមផ្ទះជាច្រើនការថ្វាយបង្គំជាលក្ខណៈគ្រួសារគឺជាការប្រាជ្ញាប្រចាំថ្ងៃគ្រួសារខ្លះបានញែកពេលប្រហែល10នាទីពេលព្រឹកឬពេលល្ងាចឬយ៉ាងហោចណាស់មួយថ្ងៃមួយដងនៅពេលវេលាទៀងទាត់មួយសម្រាប់ប្រស័យទាក់ទងគ្នាទៅវិញទៅមកនិងជាមួយនឹងព្រះគ្រួសារទាំងនេះអានព្រះគម្ពីរស្និទ្ធជាមួយព្រះជាម្ចាស់ដោយការអធិដ្ឋានការថ្វាយបង្គំនេះមានរាប់បញ្ចូលទាំងការបង្រៀននៅគុណតម្លៃនិងចំណេះដឹងព្រះគម្ពីរហើយនិងការបណ្ដុះឲ្យមានសេចក្តីសង្ឃឹមមានគ្រួសារមួយជាទម្លាប់ពួកគេតែងញែកពេលអធិដ្ឋានជាគ្រួសាររៀងរាល់ព្រឹកមុនពេលចេញទៅធ្វើការឬទៅសាលាហើយនៅពេលល្ងាចម្ដងទៀតមុនពេលចូលគេងព្រឹកមួយឪពុកបានប្រញាប់ចុះចន្ទាសម្ដៅទៅកន្លែងចតរថយន្តដោយភ្លេចការអធិដ្ឋានជាគ្រួសារប៉ុន្តែកូនប្រុសអាយុ4ឆ្នាំមិនបានភ្លេចឡើយវាក៏ប្រញាប់ស្ទុះឡើងចុងចន្ទាសម្លឹងមើលទៅចំណតរថយន្តហើយស្រែកខ្លាំងៗថាប៉ាមកវិញយើងមិនទាន់បានថ្វាយបង្គំជាមួយគ្នាទេគ្រប់គ្នាដែលបានលើក្មេងនោះក៏ដឹងថាមានមនុស្សដែលឲ្យតម្លៃទៅលើការថ្វាយបង្គំជាគ្រួសារលោក David និងអ្នកស្រី Sue ជាឪពុកម្ដាយដ៏មមាញឹករបស់កូនសិស្សថ្នាក់មត្តេយ្យ2នាក់បានញែកយប់ថ្ងៃប្រហោះទុកជាយប់សប្បាយសម្រាប់គ្រួសារ
ការប្រាជ្ញារបស់ពួកគេនៅល្ងាចនេះសរបញ្ជាក់ឲ្យកូនកូនដឹងថាពួកគេមានសារៈសំខាន់ដែរសមាជិកគ្រួសារទាំងអស់បានដាក់វេនគ្នារៀបចំសកម្មភាពនិងព្រឹត្តិការណ៍សម្រាប់រាត្រីសប្បាយៗក្នុងគ្រួសាររបស់ពួកគេមានល្ងាចមួយនោះមានពេញទៅដោយសកម្មភាពច្នៃប្រឌិតដ៏ប៉ិនប្រសប់និងសំណើចបន្ទាប់ពីពេលសប្បាយៗបានបញ្ចប់ទៅដោយពេលថ្វាយបង្គំទាំងគ្រួសារចូលមកដល់កូនម្នាក់បានអធិដ្ឋានថាអរព្រគុណព្រះអង្គម្ចាស់ព្រះយេស៊ូវសម្រាប់ឱកាសសប្បាយៗទាំងប៉ុន្មានដែលទូបង្គំយើងខ្ញុំមាននៅយប់នេះទូបង្គំសង្ឃឹមថាព្រះអង្គក៏មានប្រតិយសមនុស្សដែររួចវាក៏ងើយមើលទៅមុខម្ដាយហើយនិយាយថានិយាយអីអញ្ចឹងទៅព្រះយេស៊ូវបានអត់ម៉ាក់រួចម្ដាយក៏តបមកវិញដោយញញឹមថាត្រូវហើយកូនម៉ាក់ជឿថាព្រះយេស៊ូវក៏អស់សប្បាយដែរមនុស្សម្នាក់ធ្លាប់និយាយថាបើគ្រួសារមួយលែងសើចជាមួយគ្នាពួកគេអាចនឹងអធិដ្ឋានជាមួយគ្នាបើគ្រួសារអធិដ្ឋានជាមួយគ្នាពួកគេអាចនឹងនៅជាមួយគ្នាកាន់តែយូរចំណុចទី7សេចក្តីស្រឡាញ់តោងមានភាពក្លាហានក្នុងពិភពដ៏អាក្រក់ដែលយើងកំពុងរស់នៅនេះសេចក្តីល្បួងនឹងការផ្លាស់ប្តូរជីវិតរស់នៅតែងកើតមានជាមិនផុតហើយពេលខ្លះយើងប្រឈមមុខនឹងបញ្ហាដែលទំនងជាធំជាងសមត្ថភាពរបស់យើងហើយតម្រូវឲ្យមានភាពក្លាហានរឿងនេះពិតជាពិសេសនៅពេលណាយើងឬអ្នកដទៃស្ថិតនៅក្នុងសភាពគ្រោះថ្នាក់ឬនៅពេលដែលមាននរណាម្នាក់ព្យាយាមកេងប្រវ័ញ្ចពីយើងឬពីនរណាម្នាក់ជួនយើងត្រូវនិយាយជំទាស់ឬដាស់តឿនឲ្យបានមឹងម៉ាត់ប៉ុន្តែប្រកបដោយសុភាពអពុកម្ដាយដែលយកចិត្តទុកដាក់នឹងកូនមួយចំនួនតែងលើកទឹកចិត្តកូនជំទង់របស់ខ្លួនឲ្យត្រៀមពាក្យសម្ដីសមរម្យមួយចំនួនទុកជាមុនដើម្បីនិយាយប្រកបដោយសេចក្ដីស្រឡាញ់ក្លាហាននិងប៉ិនប្រសប់ដូចជាតែខ្ញុំមិនត្រូវការឆ្នាំញៀនទេខ្ញុំមិនចង់បង្ខូចសតិរបស់ខ្ញុំទេអរលោកអ្នកស្ដាប់ជាទីមេត្រីតើលោកអ្នកបានលើកទឹកចិត្តកូនកូនរបស់លោកអ្នកដែរឬទេនៅថ្ងៃនេះចំណុចទី8ទំនាក់ទំនងកម្រិតខ្ពស់បំផុតទំនាក់ទំនងដែលមានកម្រិតខ្ពស់បំផុតគឺជាទំនាក់ទំនងជាមួយព្រះជាម្ចាស់ហើយបន្តទៅតាមទំនាក់ទំនងរបស់ព្រះជាមួយយើងប្រសិនបើយើងស្ដាប់មិនឮសំឡេងរបស់ព្រះអង្គទេអាចបណ្ដាលមកពីយើងកំពុងមានញឹកធ្វើការពេកមកមានញឹករោគលុយពេកកំពុងសប្បាយពេករវល់រៀនពេកឬរវល់អ្វីផ្សេងៗមិនចេះចប់នៅលើភ្នំហោរ៉ែបហោរ៉ាអេលីយ៉ាជួបនឹងគ្រូរំជួយផែនដីភ្លើងនិងព្យុះដ៏ខ្លាំងដែលរបើកថ្មខ្ចាត់ខ្ចាយប៉ុន្តែព្រះជាម្ចាស់ទ្រង់មិនបានគង់នៅក្នុងគ្រោះធម្មជាតិដ៏សាហាវទាំងនោះទេរួចលោកក៏ឮសំឡេងតូចឆ្មាមួយហើយព្រះជាម្ចាស់ទ្រង់ក៏មានបន្ទូលទៅកាន់គាត់តែយើងបានបន្ទន់ដើម្បីស្ដាប់ឮសំឡេងតូចឆ្មានោះដែរឬទេសេចក្តីអធិដ្ឋានគឺជាមធ្យោបាយដែលយើងប្រស្រ័យទៅនឹងព្រះជាម្ចាស់វាគឺជាដង្ហើមនៃដួងព្រលឹងយើងអាចអធិដ្ឋានឮឮស្ងាត់ស្ងាត់ឬដោយការសរសេរសម្បត្តិទៅកាន់ព្រះជាម្ចាស់និងដោយការសរសេរកត់ត្រាក្នុងសៀវភៅឬដោយការវាយកុំព្យូទ័រសេចក្តីអធិដ្ឋានអាចធ្វើដោយការលុតជង្គង់ឈរដើរឬសំបីតែអង្គុយធ្វើការឬកំពុងប្រឡងសេចក្តីអធិដ្ឋានអាចជួយដោះស្រាយបន្ទុកជីវិតបានជាច្រើនហើយផ្ដល់ក្តីសង្ឃឹមដល់យើងការស្រាវជ្រាវបានបង្ហាញថានៅពេលដែលនរណាម្នាក់បានអធិដ្ឋានសម្រាប់អ្នកដែលជឿធ្ងន់ពួកគេនឹងបានស្ងប់ហើយសំបីស្លាប់ក៏ស្លាប់ទៅដោយភាពសុខសាន្តនៅក្នុងចិត្តដែរប៉ុន្តែសំខាន់ដូចគ្នាដែរគឺយើងរស់ប្រកបដោយភាពសុខសាន្តបាននៅពេលដែលយើងបានទូប្រាប់ប្រជាម្ចាស់អំពីកង្វល់របស់យើងបើសិនជាលោកអ្នកមានបញ្ហាអ្វីមួយចូលផ្ញើសារទៅប្រជាម្ចាស់ហើយចាំថាសេចក្តីអធិដ្ឋានឡើងទៅលើហើយអំណាចប្រជាម្ចាស់ចុះមកក្រោមនាងលីនយកឃើញថាពេលក្រោកពីដំណេកពេលព្រឹកនៅលើគ្រែនៅឡើយគំនិតរបស់នាងទៅកាន់ព្រះជាម្ចាស់មានលក្ខណៈផ្លែកខុសពីពេលធម្មតាបញ្ចូលទៅក្នុងការអធិដ្ឋានដោយផែនការផ្សេងផ្សេងនៅក្នុងកំឡុងពេលនេះជាញឹកញាប់ហាក់មានអ្វីមកបណ្ដាចិត្តនាងឲ្យចង់ធ្វើកិច្ចការមួយចំនួនដែលទទួលបានលទ្ធផលមកត្រឹមត្រូវពិតពិតលីនបានសម្រេចថានេះគឺជាការថ្វាយព្រះជាម្ចាស់នៅពេលវេលាដំបូងមុននឹងនាងចាប់ផ្ដើមប្រឡូកក្នុងកិច្ចការដ៏មមាញឹកប្រចាំថ្ងៃសប្តាហ៍នេះនាងតែងអធិដ្ឋានជាញឹកញាប់ដោយលោកសាមយូអែក្នុងព្រះគម្ពីរថាបព្វិតព្រះយេហូវ៉ាអើយសូមទ្រង់មានបន្ទូលមកចុះត្បិតទូបង្គំជាអ្នកបម្រើទ្រង់ប្រុងស្ដាប់ហើយចូលអធិដ្ឋានសម្រាប់អ្នកដទៃចូលកត់ឈ្មោះសមាជិកគ្រួសារមិត្តភ័ក្តិនិងអ្នកទាំងឡាយណាដែលមានសេចក្តីត្រូវការពិសេសនៅលើបញ្ជីអធិដ្ឋានហើយអធិដ្ឋានជូនពួកគេព្រះជាម្ចាស់ទ្រង់នឹងឆ្លើយតបនៅពេលណាដែលយើងសូមហើយជឿថាព្រះអង្គនឹងឆ្លើយតបការអធិដ្ឋានរបស់យើងតាមពេលវេលានិងវិធីរបស់ព្រះអង្គនេះហើយដែលហៅថាសេចក្តីជំនឿឈ្មោះទាំងឡាយនៅលើបញ្ជីអធិដ្ឋានរបស់យើងគឺជាអ្នករំលឹកដល់យើងឲ្យបង្ហាញពួកគេទៅឯព្រះវរបិតានៅក្នុងបន្ទប់រាជបល្ល័ង្គនៃចក្រវាឡនៅពេលដែលយើងអធិដ្ឋានជូនអ្នកដទៃព្រះពររបស់ព្រះជាម្ចាស់
នឹងបានចាក់ទៅលើពួកគេការអស្ចារ្យនៃព្រះដែលមិននឹកស្មានដល់នឹងចាប់ផ្ដើមកើតឡើងជាមិនខានព្រះជាម្ចាស់ក៏មានព្រះបន្ទូលមកកាន់យើងតាមរយៈព្រះបន្ទូលរបស់ព្រះអង្គដែរមុននឹងការអានព្រះគម្ពីររបស់អ្នកចូលសូមឲ្យព្រះអង្គតម្រង់ពេលទំនាក់ទំនងរបស់អ្នកជាមួយនឹងទ្រង់ចូលញែកពេល10ទៅ60នាទីនៅពេលព្រឹកសម្រាប់ការថ្វាយបង្គំផ្ទាល់ខ្លួនរបស់អ្នកជាមួយព្រះនៃចក្រវាទពោលគឺស្ដេចនៃស្ថានសួគ៌ដែលស្ថិតនៅក្នុងរោងឧបោសថដ៏មានព្រះចេស្តារបស់ព្រះអង្គលោកអ្នកនឹងមិននៅដូចដើមទៀតទេអំណាចពីសួគ៌ានេះនឹងមិនចាក់ចេញឬបបងអ្នកចោលឡើយព្រះជាម្ចាស់គឺអ្នកប្រស្រ័យតាក់ទងយ៉ាងអស្ចារ្យព្រះអង្គព្យាយាមផ្ញើសារផ្សេងផ្សេងតាមរយៈព្រះបន្ទូលរបស់ទ្រង់ដែលជាព្រះគម្ពីរមកកាន់យើងម្នាក់ម្នាក់ខណៈដែលយើងមានទំនាក់ទំនងជាមួយទ្រង់តាមរយៈការអធិដ្ឋានព្រះគម្ពីរប្រាប់យើងថាជីវិតរបស់យើងគឺជាសម្បត្តិដែលមនុស្សប្រស្រ័យស្គាល់និងអានគ្រប់ទីកន្លែងសាវកពលមានប្រសាសន៍ថាគឺអ្នករកគ្នាជាសម្បត្តិរបស់យើងខ្ញុំហើយទាំងកត់ទុកក្នុងចិត្តខ្ញុំផងដែលមនុស្សទាំងអស់ក៏ដឹងហើយអានមើលដែរដោយបានសម្ដែងមកច្បាស់ថាអ្នករកគ្នាជាសម្បត្តិរបស់ព្រះគ្រីស្ទដែលយើងខ្ញុំបានតែងទុកដោយការងារយើងខ្ញុំមិនមែនសរសេរនឹងទឹកខ្មៅទេគឺនឹងព្រះវិញ្ញាណនៃព្រះដ៏មានប្រជញ្ញៈនោះក៏មិនមែនលើបន្ទះថ្មដែរគឺក្នុងចិត្តខាងសច្ចាវិញចំណុចទី9សូមលោកអ្នកនាងស្ដាប់នៅរឿងពិតមួយរបស់ស្ត្រីម្នាក់ដែលបានតាក់ទងដល់ជីវិតរបស់គាត់មានស្ត្រីស្បែកខ្មៅដែលតុងខ្សែម្នាក់អាយុប្រហែល70ឆ្នាំក្រោកចូលឡើងយ៉ាងសន្សឹមសន្សឹមនៅចំពីមុខគាត់នៅក្នុងបន្ទប់កាត់ក្តីគឺជាមន្ត្រីប៉ូលីសស្បែកស 3-4 នាក់ម្នាក់ក្នុងចំណោមពួកគេគឺលោក Vanderbrook ទើបត្រូវបានផ្ដន្ទាទោសពីបទសម្លាប់កូនប្រុសហើយនិងស្វាមីរបស់គាត់លោក Vanderbrook បានមកដល់ផ្ទះរបស់គាត់ចាប់កូនប្រុសរបស់គាត់ហើយបានសម្លាប់រួចដុតសពកូនប្រុសនោះគណៈដែលគាត់ហើយនឹងមន្ត្រីប៉ូលីសដទៃទៀតជប់លៀងនៅក្បែរក្បែរនោះ 3-4 ឆ្នាំបន្ទាប់មកទៀតលោក Vanderbrook និងមនុស្សរបស់គេបានត្រឡប់មករកស្វាមីរបស់គាត់អ្នកស្រីបានបាត់ប្តីរបស់ខ្លួនអស់ជាច្រើនខែរួចបន្ទាប់ពីការបាត់ស្វាមីរបស់គាត់2ឆ្នាំមកលោក Vanderbrook បានត្រឡប់មករកគាត់វិញគាត់នៅចាំព្រឹត្តិការណ៍នោះច្បាស់ណាស់គឺនៅល្ងាចមួយគាត់បានទៅកាន់កន្លែងក្បែរមាត់ស្ទឹងមួយដែលគេនាំគាត់ទៅបង្ហាញប្តីរបស់គាត់ដែលត្រូវបានគេចងហើយ freedom ប៉ុន្តែគាត់នៅមានស្មារតីរឹងមាំនៅឡើយដោយប្តីខ្លួនលើពំនូកអស់ពាក្យចុងក្រោយដែលគាត់បានលើពីបបោមាត់របស់គាត់ខណៈពេលដែលប៉ូលីសបានចាក់សាំងលើខ្លួនរបស់គាត់ហើយដុតនោះគឺប្រវោបញ្ញាអើយសូមអត់ទោសដល់ពួកគេផងឥឡូវនេះស្ត្រីម្នាក់នេះកំពុងឈរនៅក្នុងបន្ទប់កាត់ក្តីហើយស្ដាប់ការសារភាពផ្សេងៗដោយលោក Vanderbrook សមាជិកម្នាក់នៃបេសកកម្មផ្សះផ្សានិងសក្តីពិតរបស់អាហ្វ្រិកខាងត្បូងងាកទៅកាន់ស្ត្រីចំណាស់ហើយសួរថាអញ្ចឹងតើអ្នកស្រីចង់បានអ្វីតើយុត្តិធម៌នឹងត្រូវធ្វើយ៉ាងណាចំពោះមនុស្សនេះដែលបានបំផ្លាញគ្រួសាររបស់អ្នកស្រីយ៉ាងសាហាវខូចខើបែបនេះស្ត្រីចំណាស់បានឆ្លើយយ៉ាងច្បាស់និងប្រកបដោយទំនុកចិត្តថាខ្ញុំចង់បាន3ចំណុចទី1ខ្ញុំចង់ឲ្យគេយកខ្ញុំទៅកាន់កន្លែងដែលសពប្តីត្រូវគេដុតដើម្បីឲ្យខ្ញុំអាចប្រមូលដីហើយបញ្ចុះអ្វីដែលសេសសល់ឲ្យបានត្រឹមត្រូវគាត់បងអងបន្តិចរួចបន្តទៀតថាទី2ប្តីហើយនឹងកូនប្រុសរបស់ខ្ញុំគឺជាគ្រួសារតែមួយគត់របស់ខ្ញុំដូច្នេះខ្ញុំចង់បានលោក Vanderbrook ឲ្យខ្លាំងជាកូនប្រុសរបស់ខ្ញុំខ្ញុំចង់ឲ្យគេមកលេងនឹងខ្ញុំមួយខែ2ដងដល់ចំណាយពេលមួយថ្ងៃជាមួយខ្ញុំដើម្បីឲ្យខ្ញុំអាចផ្ដល់សេចក្តីស្រឡាញ់ដែលនៅសេសសល់ឲ្យទៅគាត់ចំណុចទី3គឺជាសេចក្តីប្រាថ្នារបស់ប្តីខ្ញុំផងដែរដូច្នេះខ្ញុំសូមឲ្យនរណាម្នាក់មកក្បែរខ្ញុំហើយនាំខ្ញុំឆ្លងកាត់បន្ទប់កាត់ក្តីនេះដើម្បីឲ្យខ្ញុំអាចកាន់ដៃលោក Vanderbrook ហើយឱបគេហើយឲ្យគេបានដឹងថាគេបានទទួលការអត់ទោសយ៉ាងពិតប្រាកដគណៈដែលជំនួយការតុលាការបាននាំស្ត្រីចំណាស់ឆ្លងកាត់បន្ទប់នោះលោក Vanderbrook ភ័ន្តភាំងនៅអ្វីដែលគាត់ទើបតែបានលឺក៏សន្លប់បាត់ទៅគណៈដែលគាត់សន្លប់បាត់ទៅនោះអ្នកដែលនៅក្នុងបន្ទប់កាត់ក្តីទាំងឡាយមានទាំងសមាជិកគ្រួសារមិត្តភ័ក្តិអ្នកជិតខាងពលគឺជនរងគ្រោះទាំងអស់នៃទស្សវត្សដែលទទួលការជិះជាន់និងភាពអយុត្តិធម៌នោះបានចាប់ផ្ដើមច្រៀងថ្នមថ្នមនឹងច្បាស់ច្បាស់ថាព្រះគុណអស្ចារ្យជាសពិរោះដែលប្រោសមនុស្សយ៉ាងដូចខ្ញុំជាសំឡេងនេះអធិដ្ឋានសម្រាប់សេចក្តីនេះអោព្រះម្ចាស់អើយទូបង្គំសូមអោប្រគុណព្រះអង្គដែលប្រោះបានឈោងមកប្រស្រ័យតាក់ទង
ជាមួយទូបង្គំហើយឲ្យទូបង្គំមានឱកាសតាក់ទងជាមួយព្រះអង្គតាមរយៈការអធិដ្ឋានសូមព្រះអង្គបង្រៀនទូបង្គំឲ្យកាន់តែចេះប្រស្រ័យតាក់ទងប្រកបដោយសេចក្តីស្រឡាញ់និងមានអារម្មណ៍វិជ្ជមានចំពោះអ្នកដទៃទាំងឡាយសូមព្រះអង្គមានព្រះបន្ទូលមកកាន់ទូបង្គំតាមរយៈព្រះបន្ទូលព្រះអង្គនិងដឹកនាំទូបង្គំរៀងរាល់ថ្ងៃហើយឲ្យព្រះអង្គម្ចាស់អើយសូមជួយឲ្យទូបង្គំចេះស្ដាប់សំឡេងដ៏ស្រទន់របស់ព្រះអង្គផងអាមែនចាជាចុងក្រោយសូមអរលោកអ្នកនាងស្ដាប់ពីសំណួរសម្រាប់ពិចារណាសំណួរទី1តើតំណាក់តំណងល្អមានសារៈសំខាន់អ្វីខ្លះសម្រាប់រាងកាយដែលមានសុខភាពល្អសំណួរទី2តើលោកអ្នកមានអារម្មណ៍យ៉ាងណាចំពោះភាពកក់គ្នាដ៏ធំរវាងការចំណាយពេលរៀងរាល់ថ្ងៃជាមួយប្រព័ន្ធផ្សព្វផ្សាយនិងគ្រឿងអេឡិចត្រូនិកនិងការចំណាយពេលប្រស័យតាក់ទងដ៏មានប្រយោជន៍ជាមួយគ្រួសារឬចំណាយពេលជាមួយប្រជាម្ចាស់តាមរយៈការអធិដ្ឋាននិងសិក្សាព្រះបន្ទូលនោះសំណួរទី3តើឪពុកម្ដាយអាចនិយាយប្រកបដោយសេចក្តីស្រឡាញ់យ៉ាងដូចម្ដេចដើម្បីជួយឲ្យកូនជំទង់ដឹងនូវសារៈសំខាន់នៃការមានពេលវេលាផ្ទាល់ខ្លួនដើម្បីតាក់ទងជាមួយគ្រួសារនិងជាមួយប្រជាម្ចាស់សំណួរទី4ចូលរកនឹកនៅពេលណាមួយដែលលោកអ្នកមានទំនាក់ទំនងទៅវិញទៅមកយ៉ាងមាននៃរវាងគ្រួសាររបស់លោកអ្នកហើយនិងប្រជាម្ចាស់និងរវាងប្រជាម្ចាស់និងគ្រួសាររបស់លោកអ្នកសំណួរទី5ចូលរកនឹកពេលវេលាណាមួយដែលប្រជាម្ចាស់ត្រូវបានជួយលោកអ្នកឲ្យនិយាយនៅពាក្យសម្ដីដែលជួយដោះស្រាយវិបត្តិហើយបានលើកទឹកចិត្តដល់នរណាម្នាក់សំណួរទី6ចូលធ្វើការឆ្លុះបញ្ចាំងទៅលើពេលវេលាណាមួយដែលលោកអ្នកមានទំនាក់ទំនងជាមួយប្រជាម្ចាស់ហើយស្រាប់តែមានអ្វីពិសេសបានកើតឡើងភ្លាមៗឬមិនយូរប៉ុន្មានបន្ទាប់ពីនោះចាសំណួរសម្រាប់ការឆ្លុះបញ្ចាំងផ្ទាល់ខ្លួនសំណួរទី1តើខ្ញុំអាចប្រស័យតាក់ទងទៅកាន់អ្នកដទៃដោយសេចក្តីស្រឡាញ់ដោយដែលប្រជាម្ចាស់ត្រូវបានតាក់ទងមកខ្ញុំដោយវិធីណាទៅសំណួរទី2តើទំនាក់ទំនងល្អនិងអាក្រក់មានផលប៉ះពាល់ដល់សុខភាពរូបកាយនិងអារម្មណ៍របស់ខ្ញុំយ៉ាងដូចម្ដេចខ្លះសំណួរទី3តើការផ្លាស់ប្ដូរអ្វីខ្លះដែលចាំបាច់ត្រូវតែធ្វើឡើងដើម្បីលើកស្ទួយឲ្យទំនាក់ទំនងរបស់ខ្ញុំជាមួយអ្នកដទៃកាន់តែប្រសើរឡើងសំណួរទី4តើនរណាខ្លះត្រូវការខ្ញុំឲ្យស្ដាប់ពួកគេសំណួរទី5តើខ្ញុំត្រូវប្រាប់កូនកូនរបស់ខ្ញុំអំពីអតុល្យភាពនៃការប្រើប្រាស់គ្រឿងអេឡិចត្រូនិកនៅក្នុងជីវិតរបស់ពួកគេឬទេតើធ្វើយ៉ាងណាខ្ញុំអាចនិយាយពីកង្វល់របស់ខ្ញុំប្រកបដោយភាពប៉ិនប្រសប់ចា៎លោកអ្នកស្ដាប់ជាទីមេត្រីពេលវេលានៃនាទីសុខភាពរបស់យើងបានមកដល់ទីបញ្ចប់ហើយហើយមរៀនបាននិយាយពីទំនាក់ទំនងក្នុងរង្វង់គ្រួសារនៅពេលនេះក៏សន្មតថាចាប់ដោយបរិបូរផងដែរហើយអ្នកខ្ញុំនឹងវិលមកជួបលោកអ្នកម្ដងទៀតនៅក្នុងនាទីរបស់យើងលើកក្រោយដោយនឹងនាំនៅមេរៀនថ្មីថ្មីមកជូនដល់លោកអ្នកស្ដាប់ជាបន្តបន្ទាប់ទៀតចា៎ដូច្នេះសូមអរព្រះជាម្ចាស់បានប្រទានពរដល់លោកអ្នកបងប្អូនទាំងអស់គ្នាសម្រាប់ពេលនេះអ្នកខ្ញុំឌីណាសូមអរគុណសូមជម្រាបលា